សួស្តីមួយមកថ្ងៃនេះមានអ្វីទូសិតតា Oppo Vivo Redmi អឺ11 Pro នេះគិតឲ្យ165អេក្រង់ GX អត់ scan ណាកាមេរ៉ាច្បាស់មកក្រោយ12 Pro នេះត្រណប់ SIM មក100 256G បាទកាមេរ៉ាច្បាស់មកក្រោយដូចគ្នាហើយ Y33s នេះសំណុំ SIM គិតឲ្យ75សំណុំ SIM 98%សំណុំ SIM ហ្មងមិនដូរមិនដោះដូរទេគិតឲ្យ75អឺ A05 សំណុំ SIM ដែរគិតឲ្យ75ដែរស្អាត98 99ទាំងអស់ហើយនេះឧបកចអេក្រង់ស៊ីនឧបកចតម្លៃគិតឲ្យ65ណាបាទអត់មានស្ទើយទេស្អាតភ្លឹងសម្បកហើយដាក់បានបត់ស្អាតហើយអឺនេះអេក្រង់ស៊ីនជាប់តួគិតឲ្យ55ឃើញទេមើលស្អាតស្អាតសម្បកស្អាត99%ទាំងអស់ហើយនេះអេក្រង់ស៊ីនជាប់តួដែរនេះគិតឲ្យ50មក Huawei នេះ32 Y21 AC 21Y អេក្រង់ស៊ីនជាប់តួទាំងអស់នៅ skin ស៊ីនបាទនៅ skin ស៊ីនមួយណានៅ skin ស៊ីនណាតម្លៃក្រោយខ្នងហ្នឹងណាតម្លៃក្រោយខ្នងហើយ C15 133 33តម្លៃក្រោយខ្នងអស់អេក្រង់ស៊ីនជាប់តួទៅអស់ហើយចំពោះ Nova Y61 នេះគិតឲ្យ45លេខ6 128សំណុំស៊ីននៅ skin ស៊ីនដែរហើយ Note 10 Plus នេះបែកកញ្ចក់បែកខ្នងគិតឲ្យ115 OnePlus 7 Pro នេះគិតឲ្យ90និយាយទៅ Mister កញ្ចក់ទៅសៃសក់តែកាមេរ៉ាច្បាស់មកក្រោយ RAM 8G 128G ឯកាមេរ៉ាកប់តម្លៃគិតឲ្យ90 Mate 10 Pro នេះគិតឲ្យ20នេះបែកកញ្ចក់បែកស្អាតបែកតែប៉ុណ្នេះអេក្រង់ថ្មីបែកកញ្ចក់តែបែកស្អាតបាទនេះ RAM 6 128កាមេរ៉ាវាអឺច្បាស់មកគ្នាអញ្ចឹង OK អរគុណច្រើនមកមើលថ្ងៃប៉ុណ្ណឹងឯងនេះ S10 115តម្លៃភាសាបងនេះទិញមកថ្លៃទៅបានសំណុំស៊ីនអេក្រង់ស៊ីនអត់បានជាប់OK អរគុណច្រើនមកមកប៉ុណ្ណឹងឯង។